ថ្នាក់ចរាចរណ៍នៅភ្នំហ្គែនធីងផ្ដាច់ជីវិតមនុស្ស6នាក់មនុស្ស6នាក់បានស្លាប់នៅក្នុងឧប្បត្តិហេតុលើភ្នំហ្គែនធីងកាលពីថ្ងៃពុធបន្ទាប់ពីរថយន្តទេសចរដែលពួកគេកំពុងធ្វើដំណើរបានរអិលហើយបុករបាំងចែកផ្លូវចម្ងាយ 4.8 គីឡូម៉ែត្រពីតំបន់ Challenge Genting Highland នេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNA នាថ្ងៃប្រហោះទី9ខែកុម្ភៈឆ្នាំ2023ដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ង News នៅលើ Telegram និងចុចជួញជាការស្រេចប្រព័ន្ធផ្សព្វផ្សាយបឺណាម៉ាបានរាយការណ៍ថាមនុស្ស8នាក់បានរងរបួសក្នុងឧប្បត្តិហេតុនេះក្រុមជនរងគ្រោះទាំងអស់គឺជាក្រុមអ្នកទេសចរមកពីទីក្រុងគូលីមពួកគេត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបែនតុងនិងមន្ទីរពេទ្យសេឡាយ៉ាងប្រធាននាយកដ្ឋានពន្លត់អគ្គិភ័យនិងជួយសង្គ្រោះប៉ាហាងលោកវ៉ាន់មូហាម៉េត ZD វ៉ាន់អ៊ីសាបាននិយាយថាឧប្បត្តិហេតុនេះបានកើតឡើងនៅម៉ោង 1:15 នាទីរសៀលនៅពេលដែលរថយន្តដឹកអ្នកដំណើរចំនួន14នាក់កំពុងធ្វើដំណើរចុះពីលើភ្នំ Genting Highland សូមអរគុណចំពោះការគាំទ្រ Top News